អាវាឈឺខ្លួនឯងយើងទ្រាំអត់បានអាលោភៈនឹងវាបាត់អាលោភៈនឹងស្រឡាញ់ថ្មិញហ្នឹងណាវាបាត់អញ្ចឹងពេទ្យនឹងដកចោលឲ្យលុយពេទ្យទៀតតែបើវាអត់ឈឺស្រាប់គេមកចាប់ដកតាមពិតថ្មិញនឹងបាត់ដូចគ្នាប៉ុន្តែក្នុងវិធីបាត់វាខុសគ្នាបន្តិចនេះគ្រាន់តែឧទាហរណ៍តិចទៅវិញឲ្យណាមកដាល់ក៏ដាល់ទៅមិនមែនទេណាគ្រាន់ឧទាហរណ៍ឲ្យយល់ថាវានៅលើយើងគិតទេហ្នឹងហើយពេលខ្លះបានពិចារណាឥឡូវជាបទពិសោធន៍របស់ញោមកាឡានបុកមានបានពិចារណាស្អីភីងទៅពីមុនមិញហ្នឹងខ្ញុំក៏ធ្វើប៉ុនទៀនខ្លះៗចឹងទៅហើយដល់ពេលឥឡូវហ្នឹងអត់មានដូចថាអត់មានលុយកាក់នឹងធ្វើឲ្យបានដូចពីមុននេះប៉ុន្តែនឹកឃើញហ្នឹងសប្បាយចិត្តទៀតនឹកឃើញហ្នឹងចេះខ្លានៅប៉ុនកសលដែលខ្ញុំមិនបានធ្វើហើយដល់ចឹងទៅក៏ដឹងខ្លួនថាដូចជាមិនបាក់ស្លុតឯប្រហែលប៉ុន្តែតែតាមពិតខ្ញុំមិនបានទូសួរព្រះអង្គហ្នឹងគេលោកមានបងប្អូនខ្លះអត់ដឹងដឹងកន្លែងហ្នឹងអញ្ចឹងខ្លួនឯងដឹងហើយមិនបាច់ឆ្ងល់ទេអាត្មាក៏មិនដឹងដែរអាត្មាក៏មិនដឹងដែរ No one know ហ្នឹងហើយប៉ុន្តែវាស្អីស្អីទៅទោះបីវាកើតជាស្អីស្អីទៅកុំខ្វល់ថាខ្លួនអញកើតជាអីទៀតអាខ្វល់ខ្លួនអញកើតជាអីទៀតហ្នឹងអានឹងទិដ្ឋិហៅថាសាសតទិដ្ឋិយល់ទេអានឹងខ្វល់រឿងខ្លួនអញកើតជាអីហ្នឹងណាហ្នឹងមិនមែនរឿងល្អទេកើតជាអីជានឹងសិនទៅឧទាហរណ៍ថាឥឡូវយើងកើតជាចលែនទៅហើយយើងមិនព្រមមិនកើតឧទាហរណ៍ព្រឹបទៅកើតជាចលែនឥឡូវយើងមិនព្រមមិនកើតអញ្ចឹងចលែនត្រូវរកចំណីរកអីមករកដីអីអញធ្លាប់កាលមុនសោះ hamburger កាលនោះមនុស្សអញ្ចឹងវាមានប្រយោជន៍អីបានអន់ចិត្តនោះឧទាហរណ៍ទេណាហ្នឹងព្រឹបទៅទៅកើតជាកុងគ្រូវាត្រូវស្រឡាញ់ជីវិតជាកុងគ្រូនឹងទៅថែរក្សាទៅកុំព្រួយពេកជាអីជានឹងទៅប៉ិនមិនមែនថាកុំខ្វល់ស្អីក៏ដោយកុំឲ្យមានញីឈ្មោលដូចគេនិយាយនោះណាអាហ្នឹងមិនខ្វល់អាហ្នឹងប្រមាទអាហ្នឹងជាសេចក្តីប្រមាទប៉ុន្តែដែលយើងយល់ថាជាស្អីក៏បានគឺស្រេចទៅលើកម្មចង់និយាយចឹងណាពូជវាមិនវាផលិតជាស្អីព្រមទៅអាហ្នឹងវាជាសេចក្តីសុខមួយយ៉ាងណាអាហ្នឹងគឺគេអឺហ្នឹងហើយគាត់នៅលើកឧទាហរណ៍ចឹងរឿងហ្នឹងថ្មនិយាយនឹងញាតិញោមធ្លាប់ស្ដាប់អត់រឿងហ្នឹងរឿងស្ដេចអសកៈនិយាយរឿងហ្នឹងមួយគីឡូអាស្ដេចហ្នឹងស្រឡាញ់មហេសីហ្នឹងខ្លាំងណាស់នៅពេលមហេសីហ្នឹងសគត់ធ្វើអាបន្ទប់ប្រេងលងដងធ្វើពិសេសខ្លះដើម្បីរក្សាសាកសពហ្នឹងកុំឲ្យវាលួយរក្សាឡើង7ថ្ងៃស្ដេចអត់សោយអីទេហើយពពោធិសត្វកាលនោះលោកបួសជាតបោះប៉ុន្តែអាចចម្រើនឈានទៅមើលការបដិសន្ធិរបស់សត្វដឹងនាងនឹងទៅកើតជាកំពងអាចគោប្រពន្ធស្ដេចឈ្មោះស្អីស្អីហ្នឹងឧបរីចេះមិនដឹងទេភ្លេចហ្នឹងឧបរីហើយដល់7ថ្ងៃកើតមកគេពេញក្រមុំហ៎7ថ្ងៃហើយហើយដល់ចឹងគេមានសង្សារគេមានប្តីគេមួយទៅស្ដេចពពោធិសត្វហ្នឹងជួបអាមាត្យរបស់ស្ដេចហ្នឹងព្រោះអាមាត្យហ្នឹងដើររកគ្រូពេទ្យមកព្យាបាលស្ដេចហ្នឹងព្រោះស្ដេចហ្នឹងអត់សោយអីសោះតាំងពីមហេសីសគត់នោះចង់រកអ្នកដោះវិបត្តិហ្នឹងបានពោធិសត្វថាបើស្ដេចណែឯងចង់ដឹងថាមហេសីហ្នឹងបដិសន្ធិនៅណាយើងដឹងទៅប្រាប់ ចឹងទៅស្ដេចនឹងក្រោកក្រេះមកហ្មងចង់ដឹងថាមហេសីបង្កើតនៅឯណានោះណា7ថ្ងៃអត់បាយនៅមានកម្លាំងទៀតចង់ដឹងថាមហេសីកើតនៅឯណាណាដល់ពេលមកដល់ទៅសាកសួរសពគ្រប់ទៅបើព្រះរាជាចង់ដឹងចាំទូបង្គំហៅឲ្យមកបានហៅហៅមកហៅពីអាចគោនោះលពើងលពើងចេញមកទៅមកចេញមកមួយមកមួយហើយចេញមកមួយទៀតមកពីរបានប្រាប់ថានេះនេះនាងឧបរីនេះនេះប្តីគេហើយបានលោកវិបជោរិទ្ធណានឹងហៅអឺឧបរីឆ្លើយមកចាស់ចេញមកហើយនាងមានដឹងថាស្ដេចអសកៈជាស្វាមីរបស់នាងនឹងកើតទុក្ខដោយសារនាងអស់មួយសប្តាហ៍ទេនាងមានដឹងថាព្រះអង្គកើតទុក្ខខ្លាំងទេហើយនាងមាននៅស្រឡាញ់ព្រះអង្គវិញទេបានគេថាទៅស្រឡាញ់អីស្ដេចអសកៈនឹងស្រីមកកណោតាមពិតស្ដេចនឹងស្រឡាញ់នាងនឹងមែនប៉ុន្តែស្ដេចនឹងនាងនឹងការនៅជាមហេសីនឹងអត់សប្បាយចិត្តមួយស្ដេចនឹងទេព្រោះស្ដេចនឹងមានស្នំច្រើនតែស្នំមួយនឹងវាឯកវាវានឹងជាមហេសីថាខ្ញុំគ្មានទៅនឹកសំណោះអាឡោះស្ដេចអសកៈនឹងប្រប៉ិនក្បាលចៃទេតាមតែចិត្តខឹងនឹងខ្ញុំចង់តែទៅអាកយកឈាមស្ដេចអសកៈនឹងមកលាងជើងប្តីខ្ញុំប្តីគេនោះហើយស្ដេចនឹងលឺតែប៉ុណ្ណឹងតោះអាមាតឲ្យទៅវិញទៅរើខ្មោចមាននឹងចោលចឹងបានថាតើកាលណាផ្លាស់ជាតិកំណើតហើយកើតជាអីស្រឡាញ់ខ្លួនឯងជានឹងហើយណាទោះបីកាលមុនដូចញោមអញ្ចឹងពីជាតិមុនស្អីឧទាហរណ៍ថាពីជាតិមុនជាម្ចាស់ស្ត្រីបោះស្អីទេម្ចាស់ស្ត្រីបោះអង់គ្លេសអញ្ចឹងណាឬក៏ម្ចាស់ស្ត្រីបោះខ្មែរយើងអីចឹងទៅហើយភ្នោនៅកណ្ដាលភ្នំវាមានទៅសំណោះអីនឹងនៅសៀមរាបមានទៅណាមិនមកនៅជាមួយជីវិតថ្មីនេះមិនចឹងចឹងណាគុំខ្វល់ពេកធ្វើតែល្អទៅហើយថ្ងៃក្រោយវាបានមកប៉ុណ្ណាប៉ុណ្ណឹងហើយដូចយើងកើតជាមនុស្សទាំងអស់គ្នាអាត្មាកើតជារូបអាត្មាអាត្មាស្រឡាញ់ក្នុងនាមជារូបរបស់អាត្មាញោមកើតជាខ្លួនរបស់ញាតិញោមញាតិញោមថែរក្សាខ្លួនរបស់ញាតិញោមអញ្ចឹងវាមានចាំបាច់ដល់មុខដូចអាត្មាឬក៏មុខដូចណាគេនោះណាមែនអត់ហ្នឹងគឺថាការងាររស់ស៊ីគឺអត់ឡើងសោះហើយដល់ពេលចឹងទៅអឺចិត្តតែខ្លាចឆុងនេះឆុងនោះអីចឹងណាហើយសំណួរសួរថាវាយ៉ាងម៉េចដែរអញ្ចឹងឈ្មោះអីលីនដាអាលីនដាសួរថាใครលោកគេអត់លឺនោះនេះសួរថាធ្លាប់ទៅស្រុកខ្មែរហ្នឹងជួបឃើញមានជំនឿច្រើនដូចឆុងឆ្នាំឆុងអីទៅបុណ្យសពអីចឹងណារឿងឆុងឆុងហ្នឹងឆុងឆុងហ្នឹងជំនឿបែបចិនហ្នឹងវាឆុងវាខ្មែរយើងហៅថាចាវហ្នឹងអញ្ចឹងហ៎វាវាឆុងហ្នឹងវាវាវាដូចថាវាវាប៉ះគ្នាទៅវាមានមួយអន់មួយដាក់មួយឡើងណាអឺវានៅតែជាជំនឿរបស់មនុស្សប៉ុន្តែវាមានឥទ្ធិពលរបស់វាដែរហើយជំនឿហ្នឹងណាតាមពិតវាមកពីអាជំនឿរបស់យើងយើងធ្វើឲ្យខ្លួនយើងខ្លាំងឬខ្សោយអា power of mind របស់យើងណាចឹងអា belief វាមានពីរគេហៅថាអឺ limited belief និង empowering belief limited belief គឺយើងយើងជឿអាកម្រិតមួយដែលធ្វើឲ្យខ្លួនយើង down ធ្វើឲ្យខ្លួនយើងនឹង we weaken ourselves ធ្វើឲ្យខ្លួនយើងនឹងខ្សោយដោយខ្លួនឯងដោយសារជំនឿថាអូឆ្នាំនេះអត់ល្អទេអីអញ្ចឹងយើងធ្វើឲ្យអាកម្លាំងចិត្តយើងនឹងវាខ្សោយដែរបាទ empowering belief សំបីតា អាក្នុងសង្គមបែបហ្នឹងគេជឿថាមិនក៏ដោយប៉ុន្តែយើងវាមានអា confidence របស់ខ្លួនយើងយើង try to fight to over នឹង overcome ដូចអាត្មាដើរប្រឆាំងជាមួយគេទស្សទាយឲ្យអាត្មារហូតប៉ុន្តែបើសិនជាយើងបណ្ដោយវាត្រូវដូចគេថាមែនវាអាចត្រូវដូចគេថាដោយកាលអាយុ18អាត្មាត្រូវប្រឡងឌីប្លូមឯកាលហ្នឹងហើយគ្រូមួយមើលដៃអាត្មាគាត់ថាឆ្នាំនេះប្រឹងមិនក៏មិនជាប់ដែរកាលមុនខ្ជិលរៀនដល់គ្រូថាអញ្ចឹងប្រឹងដល់ទៅប្រឹងប្រឡងទៅជាប់គាត់ថាដល់អាយុ19បានប្រឡងជាប់អាត្មាប្រឹងអាត្មាទៅពោធិ៍សាត់ញោមម្នាក់ហ្នឹងគាត់មិនមែនធម្មតាគាត់សុទ្ធតែអីថាប្រអិនចូលណាណាអីថាអាត្មាហ្នឹងកូនរបស់គាត់ទី2ជាតិមុនអីចឹងគេថាទៅហើយអាត្មាជាញឹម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 បែបគាត់នៅឡើយទេថ្ងៃហ្នឹងគាត់សរសេររៀបរាប់ពីស្អីស្អីហ្នឹង2 3ក្រដាសវៃវៃណាប្រាប់ពីទឹកចិត្តគាត់ថាគាត់ជាម្ដាយជាតិមុនអីអីអាត្មាជាញឹមញឹមបើចង់រាប់អាត្មាធ្វើកូនមិនថាម្ដាយជាតិនឹងតែហ្មងចាំបាច់លើកជាតិមុនមកនិយាយទៅអីហើយដល់ពេលអឺចឹងទៅអាត្មានៅស្ងៀមគាត់ថាដូចថាកម្មពីព្រេងអីហ្នឹងឲ្យមកជួបម្ដាយពីជាតិមុនហ្នឹងតាមមួយឆ្នាំហ្នឹងទេហើយអាត្មាហ្នឹងអត់មាននិស័យនៅខេត្តពោធិ៍សាត់ទេហើយនៅពេលហ្នឹងអាត្មាកំពុងតែសម្រេចចិត្តថាអាត្មាត្រូវត្រឡប់ទៅវិញហើយបែបពាក្យអាត្មាហ្នឹងបែបនរណាឮដល់គាត់ក៏មិនដឹងណាអាត្មារៀបនឹងត្រឡប់ទៅវិញហើយហើយលាលោកតាអីឲ្យហើយហើយស្រាប់តែគាត់ទៅបញ្ចូលគាត់ថាអាត្មាហ្នឹងមិនអាចនៅនឹងទេប៉ុន្តែមកពីមានអ្នកជំវិញអាត្មាដឹងថាអាត្មាត្រូវត្រឡប់ទៅវិញហើយដល់ពេលគាត់ថាមិនអាចមាននិស័យនៅខេត្តពោធិ៍សាត់ចឹងអាត្មាជំនះទៀតហ៎ជំនះវាជ្រុលមាត់សុំលាលោកតាឈប់នៅវត្តហ្នឹងហើយមកនៅបរិញ្ញានៅនោះណាប៉ុន្តែវត្តមួយទៀតនៅវត្តកែវសវណ្ណហ្នឹងត្រូវការគ្រូបាលីអាត្មាទៅនៅវត្តកែវសវណ្ណប៉ុន្តែធ្វើម៉េចឲ្យនៅក្នុងដៃពោធិ៍សាត់ដដែលអាត្មាប្រឆាំងរហូតអឺដល់ពេលនៅបានប្រហែលខែវត្តហ្នឹងឆ្លោះគ្នារឿងសក្រាចរឿងដដើមសក្រាចគ្នាណាហើយឆ្លោះគ្នាចែកគ្នាមិនដាច់សិស្សហ្នឹងចង់ឲ្យអាត្មាធ្វើជាស្ដីទីសិនហើយឲ្យលោកមួយអង្គឈ្មោះសុគន្ធហ្នឹងទៅរៀនចប់មកវិញបកគលឲ្យលោកវិញហើយលោកស្នើសុំអញ្ចឹងគណៈកម្មការស្នើសុំអញ្ចឹងអាត្មាគិតថាប្រហែលជាព្រមហើយហើយគាត់ថាអីណាបៃតារាជនោះអីណាដែលលឺពាក្យបៃតារាជហ្នឹងហើយថាអាត្មាហ្នឹងវាជាអីណាពូជពងបៃតារាជគេដល់ពេលវេលាដែលបុត្ររបស់យើងឡើងតំណែងហើយអីអីណាខែវិសាខហ្នឹងអីឯងទុំព្រមថាធ្វើស្ដីទីអីគេសិនគ្រាន់តែលឺប៉ុណ្ណឹងបាទឈប់ធ្វើទៀតឈប់ធ្វើទៀតកុំឲ្យដូចថាអាត្មាធ្វើឲ្យខុសអាត្មាថាវាសនារបស់អាត្មាអាត្មាត្រូវកំណត់ដោយខ្លួនឯងអាត្មាអត់ឲ្យអ្នកណាមកកំណត់វាសនាឲ្យអាត្មាបើកំណត់ឲ្យល្អមែនស្អីបើកំណត់កន្លែងខ្លះហ្នឹងហើយនិយាយរួមទៅវាកើតពីជំនឿឥឡូវយើងយើងប្រៀបធៀបនឹងជនជាតិអូស្ត្រាលីឬក៏ជនជាតិអាមេរិកាំងឬក៏អ្នកគេ business ធំធំហ្នឹងហើយបាទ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 សាធុហ្នឹងហើយជំនឿបែបហ្នឹងมันកើតនៅនឹងស្រុកដែលគេទំនើបទេឬក៏អ្នកគេរស់ស៊ីធំធំគេអ្នកវិទ្យាសាស្ត្រធំធំគេអត់មានជំនឿអញ្ចឹងទេតែជីវិតគេកាន់តែខ្ពស់ឡើងខ្ពស់ឡើងហើយជំនឿងប់នឹងកាន់តែច្រើនច្រើននៅកន្លែងតំបន់មានការកុហកគ្នាទៅវិញទៅមកច្រើនប៉ុន្តែអាត្មាមិនមែនចង់បានន័យថារាល់ការទស្សទេទាំងអស់សុទ្ធតែខុសទេណា ពីព្រោះវាមានក្បួនវាមានអីសំបីវិជាព្រាមក៏ទាយត្រូវដែរឧទាហរណ៍ដូចព្រះសម្មាសម្ពុទ្ធកាលនៅជាកុហកមិនព្រាម8នាក់មកទេឲ្យព្រះអង្គព្រាមផ្សេងផ្សេងលើកម្រាមដៃ2ព្រាមអញ្ញាកញ្ញៈលើកម្រាមដៃ1ថាព្រះអង្គនឹងទៅបួសអាត្មាមិនបដិសេធថាការទស្សទាយសុទ្ធតែខុសទេប៉ុន្តែវាអាស្រ័យទៅលើគុណធម៌អ្នកទាយនោះទៀតហ្នឹងហើយប៉ុន្តែគាត់ថាឥឡូវនេះវាមានក្បួនច្រើនខ្លះមានវិជាហ្នឹងមានអតីតគេហៅថាមានសិលធម៌មានគុណធម៌ក្នុងខ្លួនណាខ្លះទៀតយកវិជាបែបហ្នឹងទៅកុហកគេក៏មានដែរដើម្បីជា business ក៏មានដែរដូចមិត្តភក្តិអាត្មាមួយអត់ជឿទេស្រោចទឹកស្រោចអីពីមុនបដៅអាត្មាកុំអោយទៅធ្វើអញ្ចឹងដល់ពេលគាត់ចិត្តសឹកគាត់ធ្វើអាត្មាទៅសួរអីចុះលបងឯងពីមុនអ្នកបដៅកណាថាកុំអោយទៅស្រោចទឹកស្រោចតាំងអីចឹងហើយមិនក៏ធ្វើខ្លួនឯងហើយអាត្មាសួរទៀតថាបងឯងជឿដែរធ្វើចឹងជឿដែរខ្លួនឯងជឿដែរតែកណានៅតែអត់ជឿអញ្ចឹងលោកថាលោកអត់ជឿផងនិយាយទៅអ្នកជឿហើយបានអាត្មាសួរថាអីជឿមិនបានធ្វើបានលោកយើងនិយាយត្រង់ទៀតលោកថាចុះបើចិត្តសឹកហើយហើយបើមិនធ្វើចឹងបានលុយណាកណាមានទៅបកែទេសអីដូចព្រះអង្គឯងលោកថាអញ្ចឹងលោកថាអញ្ចឹងមកឈប់និយាយអឺអញ្ចឹងហើយប៉ិនអាត្មាថាអាត្មាមិនទៅលុបបំបត្តិអ្នកធ្វើទេអាត្មាពន្យល់តែមនុស្សយើងឲ្យយល់ត្រូវឯងរឿងគួរជឿក៏ជឿរឿងមិនគួរជឿកុំជឿដូចឆ្នាំអីនេះបើនិយាយពីឆុងពីឆាំងអីហ្នឹងវាអត់ត្រូវទេដោយសារអីឆ្នាំវាអត់វាអត់ energy ទេវាអត់មាន movement វាអត់មាន vibration អញ្ចឹងអារបស់ដែលបង្កើតជាសុខជាទុក្ខអីបានវាទល់តែមានចលនាទៅមានចលនាបានវាបង្កើតទៅជាសុខទុក្ខបានឧទាហរណ៍នៅមេរោគវាមានចលនាចូលមកខ្លួនយើងធ្វើខ្លួនយើងឈឺឃើញទេវីតាមីនឬក៏ជាតិអាហារអីវាចូលមកវាសិតតែមាន power របស់វាអញ្ចឹងវាប្រតិកម្មទៅវាបង្កើតទៅជា energy វាទៅជាស្អីស្អីអាចបង្កើតជាសុខជាទុក្ខបានទល់តែរបស់ហ្នឹងនៅក្នុងក្របខ័ណ្ឌមួយដែលវាមានបច្ច័យប្រតិកម្មស្អីក៏ដោយឲ្យធ្វើទល់តែមានលក្ខណៈប្រតិកម្មធាតុហើយដល់ពេលវេលាអត់សោះពេលវេលាខណៈគេហៅតាថ្ងៃច័ន្ទគាពុទ្ធពហោះឥឡូវយើងកើតថ្ងៃអីញោមកើតថ្ងៃអីថ្ងៃសៅរ៍ហ៎ថ្ងៃសៅរ៍កាល50ឆ្នាំមុនមុខម៉េចមុខម៉េចកាល50ឆ្នាំមុនអាថ្ងៃសៅរ៍ថ្ងៃសៅរ៍50ឆ្នាំមុនមុខម៉េចអត់ទេចង់អេគ្រាន់តែចង់សួរតាឥឡូវបញ្ជនប៉ុន្មាន68កាល50ឆ្នាំមុន18មែនទេថ្ងៃសៅរ៍កាលនោះណា18មុខមិនកាលនោះហ្នឹងហើយឥឡូវនេះប្រហែលថ្ងៃទៀតថ្ងៃសៅរ៍ទេណាសៅរ៍នៅតែសៅរ៍ប៉ិនអ្នកកើតថ្ងៃសៅរ៍ខុសពីមុនព្រោះរបស់នេះមានការប្រែប្រួលព្រោះរបស់កើតពីបច្ច័យកើតពីអាហារកើតពីចិត្តកើតពីអតុកើតពីស្អីស្អីរូបរាងកាយយើងហ្នឹងណារបស់ដែលវាកើតពីធាតុអញ្ចឹងវាប្រែប្រួលវានាំមកនៅសុខនៅទុក្ខដល់តែរបស់វាអត់ចេះអត់មានកើតពីបច្ច័យដូចថ្ងៃខែវាងាប់កាឡាវាដដែលដល់ដដែលវាអត់ទេវាអត់មានបកគ្រោះថ្នាក់អីទេឧទាហរណ៍ដូចសុញ្ញកាសសុញ្ញកាសទទេទោះបីផែនដីឆេះក៏អាកាសហ្នឹងអត់ឆេះដែរអុកស៊ីហ្សែនឆេះអាខ្យល់បែបអុកស៊ីហ្សែនឆេះប៉ុន្តែអាសុញ្ញកាសអាតទេចេះហ្មងណាគ្មានអីកំតិចវាបានទេក៏មិនអាចបង្កើតជាសុខជាទុក្ខឲ្យស្អីបានដែរអាកាសសុទ្ធសុញ្ញកាសអាតទេអាតទេចេះយំមានសារាង ហើយយើងយើងយើងរុញសារាងឲ្យដល់ចឹងទៅយើងខ្ទប់មកខាងយើងដកមកវិញនៅក្នុងនឹងយើងឃើញទទេខ្យល់ក៏អត់មានដែរមែនទេអាចអាចដឹងអាហ្នឹងឯងក្នុងហ្នឹងវាទទេចេះអាទទេចេះហ្នឹងអត់ចេះវិនិច្ឆ័យទេអាទទេចេះហ្នឹងថ្ងៃខែទទេចេះដូចគ្នាកាលពីមុន5000ឆ្នាំមុនណាអត់តាន់មាន calendar ច្បាស់លាស់ទេ calendar ដែលបូកឆ្នាំត្រូវមួយឆ្នាំមានប្រហែលប្រហែលហ្នឹងដូចដូចដូច Egypt ឯនេះរកឃើញហ្នឹងហើយមុននឹងទៀតមនុស្សគ្រាន់តែសម្គាល់កាលបៈសុកបៈអីណូចខ្នើតអីខ្លះខ្លះចំណាំអត់ត្រូវហើយអញ្ចឹងហើយបានជាមនុស្សដាំដុះអីអត់តន់បានទៀងទាត់ដោយសារអត់ស្គាល់ភាសាស្គាល់ប្រាំងអីច្បាស់ទេធ្វើតាំងពីសម័យដើមមិនទាំងចេះដកស្ទូងដាំដំណាំអីផងដើររស់នៅដូចសត្វព្រៃអញ្ចឹងណាដោយសារអីមនុស្សអត់តន់ស្គាល់ប្រាំងស្គាល់រដូវអីខែនេះខែនោះអីបង្កើតយកមកប្រើកើតទេរាប់ម៉ឺនឆ្នាំមុនណាមនុស្សអត់តន់ចេះហៅចន្ទគាពុទ្ធបរោះម្សាញ់វកលកាចកជូតឆ្លូវអីហ្នឹងរាប់ម៉ឺនឆ្នាំអត់មានទេអាហ្នឹងចិនអ្នករកឃើញណាមិនខ្មែរយើងក៏ប្រើអាហ្នឹងដែរតែធីជារបស់ខ្មែរដែរប៉ុន្តែដំបូងចិនអ្នករកឃើញវកលកាចកលឆ្នាំ12ហ្នឹងចាំមុនហ្នឹងទៀតអត់មានអាហ្នឹងរឿងអាឆុងនៅណាលើយើងរកកន្លែងឆុងនៅណាវាអត់មានទេឆុងឧទាហរណ៍ថាឥឡូវហ្នឹងយើងជួបគេជេរគេដល់គេដាក់បដៃមកហ្នឹងឆុងតែបើយើងនៅសៀងកុំជេរគេវាអត់មានបដៃមកទេតែវាមិនមែនថាម៉ោងមុនវាឆុងឲ្យម៉ោងក្រោយទទួលផលក៏មិនមែនដែរអំពើទេដែលវាផលិតផលឲ្យត្រូវមួយដៃនោះមែនទេពេលវេលាអត់អាចឲ្យយើងទៅជាយ៉ាងណាបានទេប៉ុន្តែយើងត្រូវការពេលវេលាដើម្បីសម្រេចការងារឧទាហរណ៍យើងរៀនបើយើងមួយជីវិតហ្នឹងយើងអត់ដែលរៀនភាសាអាហ្វ្រិកឥឡូវមានចេះភាសាអាហ្វ្រិកមួយម៉ាត់ទេអត់ទេពីចុះអាហ្វ្រិកវាកើតនៅស្រុកអាហ្វ្រិកមិនកើតមកមិនចេះភាសាអាហ្វ្រិកទៅអាយុ4 10ឆ្នាំយើងឡើងអាយុច្រើនហើយមិនចេះថាមិនមែនពេលវេលាឲ្យយើងចេះទេទោះតែយើងរៀនទោះតែយើងធ្វើសកម្មភាពបានវាបានលទ្ធផលហ្នឹងចឹងដូចមនុស្សទៅជាអ្នកប្រាជ្ញមួយចឹងមិនមែនវាស់អាយុមានណាទៅវាស់អាយុធ្វើអ្នកប្រាជ្ញទេមែនទេវាស់អាយុធ្វើអ្នកប្រាជ្ញឬក៏វាស់ការសិក្សាហ្នឹងហើយពុទ្ធក្លាយជាពុទ្ធបជន35ហ្នឹងអាត្មា40អត់បានជាពុទ្ធផងអាហ្នឹងសរុបមកត្រឹមតែជាជំនឿណាត្រឹមតែជាជំនឿទេប៉ុន្តែជំនឿខ្លះវាធ្វើឲ្យយើងខ្លាំងហៅថា empowering belief ដូចអាត្មាពីមុនមកវាមានអា trauma គេណា trauma คล้ายពីពាក្យជប៉ុនណា English trauma ហ្នឹងជាគិតថា oh my English is not good អាហ្នឹង belief ដែរដល់ belief អញ្ចឹងវា weaken our energy ធ្វើខ្លួនយើងខ្សោយហ្មងហ្នឹងហើយប៉ុន្តែបើយើងគិតថា I will do it គ្រាន់តែដាក់ជំនឿចិត្តអញ្ចឹងខ្លាំងមកវិញអញ្ចឹងជំនឿហ្នឹងមនុស្សចេះតែគិតហ្នឹងវាត្រូវដែរទៅមកពីអីមកយើងបណ្ដោយតាមវាអឺចឹងមែនអឺចឹងមែនហ្នឹងចឹងមែនចឹងមែនមានអីទេរឿងថ្ងៃខែបណ្ដោថ្ងៃខែចឹងយើងអ្នកសាងថ្ងៃខែឲ្យល្អមិនមែនថ្ងៃខែអ្នកសាងយើងឲ្យល្អទេឧទាហរណ៍ថាថ្ងៃនេះដាក់ថ្ងៃហ្នឹងមកជួបអាត្មាមិនថ្ងៃហ្នឹងនាំយើងមកទេមកពីយើងគិតថាថ្ងៃហ្នឹងមកយើងអ្នកគិតទេចប់សិស្សមន្ត្រីហរិហរាលីសូមសួរលោកគ្រូកណាសូមសួរមួយសំណួរតើអ្នកដែលដើរនិយាយប្រាប់គេថាខ្លួនគេអស់អញហើយតើបុគ្គលនោះ អស់អញមែនឬនៅអញច្រើនជាងអ្នកដែលមិននិយាយនឹងដល់សួរគាត់នៅក្នុងគាត់បានដឹងប៉ុន្តែយើងយល់ពាក្យថាអួតទេណាមានក៏ដោយឧទាហរណ៍ថាមនុស្សមានលុយនិយាយថាអញមានលុយអាហ្នឹងអួតហ្នឹងមែនទេព្រោះបានប្រយោជន៍អីអាមានតែមិនចែកគេនោះដល់អ្នកមានមែនទែនគាត់មិនបាច់អួតថាមានអីផងព្រោះត្រូវជួយគេជួយត្មងទៅអញ្ចឹងគេដឹងថាមានអត់មើលតែគាត់ជិះឡានទំនើបទៅគេដឹងមើលតែគាត់ផ្ទះធំទៅគេដឹងមើលតែគាត់ជួយអ្នកដទៃម្ដងម្ដងច្រើនច្រើនទៅគាត់ធ្វើក្រុមហ៊ុនបុគ្គលិករាប់រយរាប់ពាន់អញ្ចឹងទៅគាត់ដូចមិនបាច់ទៅអួតថាអញមានលុយដូចជាមិនបាច់ទេអ្នកចូលចិត្តពាក់ពំអួតគេនោះវាច្រើនអ្នកអត់វិញមកមើលសេដ្ឋីធំធំនោះមិនដែលមានជៀនពេជ្រជៀនអីខ្សែកខ្សែអីដូចមិនដែលងាយឃើញ Bill Gates អីពាក់ទេហើយអ្នកចូលចិត្តបង្ហាញច្រើនអ្នកលំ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 ណាវាសូវមានអីឬក៏វាទៅមានអីចឹងទៅអាហ្នឹងវាជាអួតមិនស្គាល់ពាក្យមានហ្នឹងមែនតើហ្នឹងហើយចឹងមានក៏ដោយមិនមានក៏ដោយបើយើងយល់ពាក្យអួតអាហ្នឹងយើងយល់សំណួរហ្នឹងគួរនិយាយអាហ្នឹងណាអញណាមាននេះមាននោះគុណធម៌ដូចគ្នាមិនមានសម្រាប់អួតប្រាប់គេទេមែនទេដល់អួតហ្នឹងគឺអត់តែហ្មងគុណធម៌អីក៏ដោយហើយបើទោះជាមានមែននឹងស្វឹងគុណធម៌ប៉ុន្តែគុណធម៌ដែលស្វឹងហ្នឹងតែពុទ្ធជននេះមានគុណធម៌ថ្នាក់ឈានលោកយៈអីហ្នឹងអាហ្នឹងដោយសារតែលោកនៅមានទិដ្ឋិមានៈខ្លាំងហើយមនុស្សដែលនៅអញដែលនៅមានទិដ្ឋិនៅមានមានៈហ្នឹងអាចសម្រេចគុណធម៌ថ្នាក់ឈានបានហើយអាចធ្វើឲ្យមនុស្សហ្នឹងកាន់នឹងវែងបានដូចទេវតាហ្នឹងបានគុណធម៌ថ្នាក់លោកយៈជាឈានអញ្ចឹងលោកទូប្រើរឹតនឹងអួតប្របាទជាសតុទៅបង្ហាញទៅដើម្បីជឿលោកទៅឃើញទេអាចបានហើយយកទៅបង្ហាញអញ្ចឹងណានៅក្នុងវិន័យព្រះអង្គហាមហើយប៉ុន្តែហាមតែភិក្ខុសង្ឃទេរឿងហ្នឹងប៉ុន្តែយើងសួរថាហេតុអីបានជាព្រះអង្គហាមតែភិក្ខុសង្ឃដោយសារអញ្ចេះដោយសារអ្នកបានឈានបានអីហ្នឹងឬក៏បានគុណធម៌ដែលជាលោកយៈហ្នឹងទៅអួតប្រាប់គេដើម្បីលាភសក្ការៈវាច្រើនតែអ្នកបួសមិនថាតែនៅក្នុងពុទ្ធសាសនាឬក្នុងសាសនាដទៃទេអញ្ចឹងព្រះអង្គមិនអាចទៅបញ្ញត្តិពួកនិក្រនពួកស្អីពួកព្រាមពួកអីដែលគេបានដែរហ្នឹងមិនឲ្យប្រាប់បានទេព្រោះនៅក្នុងការគ្រប់គ្រងរបស់គេអញ្ចឹងព្រះអង្គហាមតែរឿងភិក្ខុសង្ឃនេះប៉ុន្តែសួរភិក្ខុសង្ឃហ្នឹងហើយនឹងអ្នកក្រៅមានអីខុសគ្នាចិត្តថ្លើមប្រមាត់សិទ្ធិថ្លើមដូចគ្នាប៉ុន្តែហេតុអីមកព្រះអង្គហាមតែភិក្ខុសង្ឃហ្នឹងថាមកពីនៅក្នុងអំណាចរបស់ព្រះអង្គព្រះអង្គហាមគេនោះវាហាមបានវាហាមបានព្រះអង្គហាមដូចគ្នាហ្នឹងយើងកុំអោយតែចេះថាអញមិនមែនភិក្ខុណាកិលេសភិក្ខុ